បាទគ្រប់ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel SP គុណខ្មែរសាជាថ្មីបាទថ្ងៃនេះ admin មានវីដេអូការប្រកួតបាទរបស់លនបញ្ញាបាទការប៉ះជាមួយនឹងបាទកីឡាករបាទ Victor បាទ Hugo Nunes កីឡាករសញ្ជាតិ Brazil គឺប៉ះកាលពីថ្ងៃទី7មករា2024ណាបាទអឺកីឡាករនេះធ្លាប់ប៉ះសែនឆៃចាស់ឈ្នះចាញ់ដោយបន្ទុកបងប្អូនយើងបាទឈ្នះចាញ់ដោយបន្ទុកជាមួយនឹងសែនឆៃបាទឈ្នះចាញ់ដោយបន្ទុកជាមួយនឹងសែនឆៃបាទនៅសង្វៀនថៃហ្វៃណាបាទឥឡូវនេះគាត់មកប៉ះជាមួយនឹងលនបញ្ញាយើងបាទគេហៅថាគ្រូចាប់ខ្មោចបាទល្អបាទបញ្ញាឥឡូវឡើងណាបាទគីឡូស្រុកខ្មែរបាទបច្ចុប្បន្នគឺលនបញ្ញាហ្នឹងហើយបាទគីឡូ67ហ្នឹងបងប្អូនយើងបាទបើចត្រាឥឡូវគាត់ឡើងគីឡូខ្លាំងមែនទេណាវាយដល់គីឡូ7គីឡូ69នឹងសម្រាប់លនលនឡាយចត្រាបងប្អូនយើងតោះកុំឲ្យខាត់ពេលលេងយូរតោះយើងទៅតាមដានទស្សនាវីដេអូការប្រកួតរបស់យើងតែម្ដងណាបងប្អូនយើងបាទតោះបាទទស្សនាការប្រកួតទឹកទី1បាទលនបញ្ញាប៉ាជាមួយនឹងកីឡាករបាទ Victor បាទ Hugo បាទ Nunes កីឡាករប្រេស៊ីលបាទធ្លាប់ប៉ះជាមួយនឹងបាទសែនឆៃបាទឆ្វេងពីបញ្ញាទាត់មួយជើងឆ្វេងពីបាទបញ្ញាបាទតមួយជើងទៀតហើយទាត់ស្ដាំពីបញ្ញាបាទកដាប់ដៃស្ដាំប៉ះជាមួយនឹងសែនឆៃបាទតានតឹងជាមួយប៉ះបញ្ញាមិនដែរបាទទាត់ជើងក្រោមពីបញ្ញាបត់មកកែងស្ដាំទាត់មួយជើងពាក់កកពីបញ្ញាទៀតហើយបាទទាត់កាត់ជើងក្រោមម៉ាត់ពោះទឹកម្ដាយបាទពីបាទគ្រូខ្មោចបាទទាត់ឆ្វេងពីគ្រូខ្មោចទៀតហើយទាត់ស្ដាំបាទពីបាទ Victor កីឡាករសេនជាតិប្រេស៊ីលម៉ាត់ស្ដាំចូលពេញបាទពីបញ្ញាប៉ុន្តែចូលដៃឆ្វេងរបស់ Victor ដូចគ្នាថែមមួយជើងទៀតពីបញ្ញាធាក់មួយសិនបាទពី Victor បាទចលោមួយពីបាទបញ្ញាទាត់ស្ដាំពីបញ្ញាកន្លែងនេះទាត់ស្ដាំបាទពី Victor ទាត់ស្ដាំបាទពីបញ្ញាបត់មកកែងស្ដាំពីបញ្ញាម៉ាត់ពោះទឹកមួយបាទលូកឆ្វេងពីបាទ Victor ដូចគ្នាទស្សនាការប្រកួតជាបន្តទាត់ស្ដាំពីបញ្ញាស្ដាំពីបញ្ញាស្ដាំពីបញ្ញាទាត់ជើងក្រោមពីបាទ Victor បាទចលោមួយពី Victor លូកស្ដាំអត់ចំបុកបាទកាប់បកែងមួយទាត់មួយជើងទៀតបាទពីបាទគ្រូម៉ៅបាទមួយជើងស្ដាំចូលពេញចេញអាការៈមកហើយបត់បកែងស្ដាំពីបញ្ញាកែងពីបញ្ញាម៉ាត់ពីបញ្ញាមួយដៃពេញម៉ាត់ពោះទឹកមួយលូកឆ្វេងពី Victor បានមួយដៃសងបោះមកជង្គង់មួយបាទព្យាយាមបែងជើងប៉ុន្តែដួលទេសម្រាប់បាទគ្រូខ្មៅចាប់ខ្មោចបាទបត់មកកែងទាត់បែងជើងមួយទៀតបាទពីបាទ Victor លរិចឆ្វេងមួយទាត់មួយលូកស្ដាំចូលពេញទាត់ឆ្វេងពីបាទគ្រូម៉ៅទាត់ស្ដាំពី Victor ក្តាប់ដៃឆ្វេងស្ដាំពេញពេញតែម្ដងបាទបាទលោកគ្រូនួនភិរមបាជាអញ្ញាកដាលបត់មកកែងស្ដាំពីបញ្ញាចូលពេញកែងពីបញ្ញាទៀតហើយដេញវាយឲ្យពីគ្រូម៉ៅបាទត្រូវឆ្វេងពីដៃបាទទួតមកជើងបាទចំបាទគេហៅថាកញ្ចប់មាត់ប៉ុន្តែងើបមកលឿនលឿនបាទចូលវាយកែងពីបញ្ញាមួយទាត់មកជើងទៀតបត់មកកែងពីបញ្ញាទាត់ស្ដាំពីបញ្ញាទាត់ឆ្វេងពី Victor ទាត់ស្ដាំពីបញ្ញាកាប់មកកែងពីបញ្ញាទៀតហើយបាទអូមកកែងជ្រុះថ្មិញបាទមកកែងនេះជ្រុះថ្មិញតែម្ដងប្រិមត្តយើងបាទមកកែងនេះជ្រុះថ្មិញតែម្ដងបាទបុកមកកែងទៀតពីបញ្ញាកែងឆ្វេងបាទលុកម្ដាយស្ដាំពីបញ្ញាទាត់មួយពី Victor ទាត់ឆ្វេងទាត់ឆ្វេងសងបាទអូលុកឆ្វេងបាទពីដៃពី Victor ចូលពេញពេញភ័ក្របាទភក្ត្រារបស់បញ្ញាតែម្ដងបាទកាប់មួយជើងបាយទឹកចាយបាទខើឆ្វេងមួយពីបាទ Victor ទាត់ម្នាក់មួយជើងម៉ាំងខ្ពករបស់បញ្ញាកន្លែងនេះបាទងើបលឿនលឿនពី Victor ទាត់ស្ដាំពីបញ្ញាបាទចូលឲ្យកែងឆ្វេងទាត់មួយជើងថែមទៀតបាទសងស្ដាំមកមួយជើងពី Victor Victor បាទកណ្ដាប់ដៃពី Victor ទាត់មួយជើងទៀតបាទបាទឆ្លៀតបានមួយជើងទៀតបាទបញ្ញាបាទចាំទស្សនាទឹកទី2ជាបន្តបងប្អូនយើងតោះបាទទស្សនាទឹកទី2ជាបន្តទាត់មួយពីបញ្ញាចូលកទៅហើយដល់ឆ្វេងសងបាទធាក់មួយពី Victor ទាត់ឆ្វេងពីបញ្ញាកណ្ដាប់ដៃបាទស្ដាំឆ្វេងពីបាទ Victor ទាត់ឆ្វេងពី Victor ឆ្វេងពី Victor បញ្ញាអត់ទាន់ចេញអាវុធទេបាទដល់ឆ្វេងមួយបោះមកជង្គង់ចូលពេញបាទពីបាទបញ្ញាលុកម្ដាយស្ដាំប៉ុន្តែបោះមកជង្គង់ចូលពេញនៅគ្នាកណ្ដាប់ដៃពីបញ្ញាទាត់មកជើងធ្ងន់ធ្ងន់ពីបញ្ញាបត់មកកែងស្ដាំពីបញ្ញា Victor នៅតែបន្តការចូលធាក់ទល់មួយប៉ុន្តែលូកកែងពី Victor ដូចគ្នាដល់ឆ្វេងមួយកាប់កែងស្ដាំទាត់មកជើងពាក់កកពីបញ្ញាបាយអត់បែកបាទបាយឬក៏បែកចាក់មកជង្គង់ពីបញ្ញាចូលសាច់ទៀតហើយដើរចូលជាបន្តបាទលូកកែងឆ្វេងមកដល់ទាត់ស្ដាំពីបញ្ញាដើរចូលពី Victor ដើរចូលលុកម្ដាយស្ដាំចាក់មកជង្គង់ពីបញ្ញាលុកម្ដាយស្ដាំចាក់មកជង្គង់ពីបញ្ញាបាទរៀងល្អបន្តិចដកថយសិនទស្សនាការប្រកួតជាបន្តបាទត្រេកឆ្វេងបាទទាត់ស្ដាំកណ្ដាប់ដៃពីបញ្ញាកណ្ដាប់ដៃពី Victor កែងពីបញ្ញាកែងពី Victor បាទចូលទៅវាយពី Victor 1 2បបចាក់មកជង្គង់ណែនកណ្ដាប់ដៃពី Victor ជង្គង់ពី Victor ជង្គង់ពីបាទបញ្ញាជង្គង់ពី Victor ណែបញ្ញាកាច់ផ្ដួលល្អមែនទែនបច្ចេកទេសកាច់នេះគឺល្អណាស់បងប្អូនយើងបាទទស្សនាការប្រកួតជាបន្តបាទទាត់ឆ្វេងមួយពីពីបញ្ញាបាទក្បាច់ហ្នឹងឲ្យមានចាំច្បាស់គឺស៊ីគេច្រើននេះហើយបាទបោះមកជង្គង់ពីបញ្ញាប៉ុន្តែចូលដៃរបស់ Victor ដូចគ្នាទាត់ឆ្វេងពី Victor ដល់ឆ្វេងមួយទៀតម៉ាត់ពូទឹកមួយលូកឆ្វេងពី Victor បាទស្ដាថ្វាយផ្កាមួយពីបាទ Victor ម៉ាត់ស្ដាមួយពី Victor អត់ចំទាត់ស្ដាមពីបញ្ញាទាត់ពីបញ្ញាកែងពីបញ្ញាចូលឆ្វេងរបស់ Victor ចាក់ជង្គង់ពីបញ្ញាកែងស្ដាមរុះពី Victor ចាក់ម្នាក់មកជង្គង់កែងស្ដាមពី Victor បាទមកកែងនេះធ្ងន់ដែរបាទពី Victor បាទឆ្វេងលូកកែងឆ្វេងទៀតបាទពីបញ្ញាបាទកែងមួយកែងឆក់ទាត់មួយជើងចំកញ្ចឹងកទៀតអត់បញ្ហាសម្រាប់ Victor ម៉ាត់ស្ដាំឆ្វេងស្ដាំឆ្វេងពីបញ្ញាចេញអាការៈមកហើយបាទស្ដាំទាត់មួយជើងពាក់កពីបញ្ញាហើយនោះបាទទៅឬក៏មិនទៅជាមើលក្តាប់ដៃស្ដាំឆ្វេងស្ដាំឆ្វេងពេញពេញកែងពីបញ្ញាកាប់កែងចូលពេញពីបញ្ញាអូយបាទ Victor តានមកគេមែនបាទចាក់ជង្គង់ពីបញ្ញាដេញវៃសែងឆៃពេញបាទសង្វៀនថៃហ្វៃទាត់មួយជើងទាត់ពីរជើងធុនធុនបាទទាត់បីជើងពីបញ្ញាចាក់មកជង្គង់ចូលក្តាប់ដៃរបស់ Victor មួយដៃបាទទាត់ជើងក្រោមចូលកែងឆ្វេងរបស់បញ្ញាបាទរុញចេញមួយសិនដរិចឆ្វេងមួយពីបញ្ញាដរិចឆដរិចសងបាទស្រាំដរិចឆងមិនបាទលូកស្ដាំទាត់មួយជើងពីបញ្ញាអត់បែកទៅសារមែនទែន Victor នេះបាទចាក់មកជង្គង់ពីបញ្ញាម៉ាត់ស្ដាំបាទកែងឆក់ពីបញ្ញាចាក់មកជង្គង់បាទអោបជាប់បាទលើកគ្រូនួនភិរមបំបាយអត់បាទបំបាយហើយបាទចិត្តចប់ទឹកទី2ហើយបាទដើរចូលពីបញ្ញាអត់ធ្វើអីទេបាទរកវៃកែងដើរចូលអូបែកបាត់ហើយបាទស្ដាំចាក់មកជង្គង់បត់មកកែងឆក់អត់ចំចប់ទឹកទី2ល្មមបាទ Victor បាទបែកបាត់ហើយបងប្អូនយើងបាទបែកបាត់ហើយទស្សនាទឹកទី3ជាបន្តបាទ Victor បាទ Hugo បាទ Nunes បែកបាទក្រោមគេហៅថាភ្នែកបាទខាងស្ដាំណាប្រិមត្តយើងបាទភ្នែកខាងឆ្វេងអធិស្ឋានបាទបើយើងមើលទៅគឺនៅភ្នែកខាងស្ដាំប៉ុន្តែចាស់ស្ដាញ់គឺភ្នែកខាងឆ្វេងគាត់គឺបែកហើយបាទចូលកែងបញ្ញាបាទដរិចឆ្វេងមួយបោះមកជង្គង់ចូលពេញបាទចាក់មកជង្គង់សងពីបាទ Victor លូកស្ដាំទាត់ឆ្វេងពីបញ្ញាបាទម៉ាត់ស្ដាំពីបញ្ញាដរិចឆ្វេងទាត់ស្ដាំពី Victor សងម៉ាត់ស្ដាំអត់ចំឆ្វេងមួយទៀតក៏អត់ចំលូកឆ្វេងមួយទៀតក៏អត់ចំទាត់មកពីបញ្ញាដើរចូលពី Victor ដើរចូលបត់បកែងបាទលូកឆ្វេងពី Victor ទាត់សងពីបញ្ញាចាក់មកជង្គង់ពីបញ្ញានៅតែដើរចូលបាទចាក់ជង្គង់កណ្ដាប់ដៃពី Victor ដើរចូលពី Victor ហើយបាទជ្រងទៅហើយបាទជ្រងរៀងខ្លួនពេលណាចេញមុនបាទកណ្ដាប់ដៃពីបញ្ញាទៅហើយចាប់ជាប់បត់បកែងពី Victor កែងស្ដាំពីបញ្ញាចាក់មកជង្គង់ពីបញ្ញាបាទចាក់មកជង្គង់ពីបញ្ញា Victor ខំមាត់ដើរចូលតែម្ដងបាទបាទលុកកែងបាទពីបញ្ញាធាក់មកជើងពីលនបញ្ញានៅតែដើរចូលបងប្អូនយើងបាទម៉ាត់ស្ដាំពីបញ្ញាបាទកណ្ដាប់ដៃស្ដាំឆ្វេងពីបញ្ញាចាក់ជង្គង់ចូលពេញពីបញ្ញាទាត់មកជើងពីបញ្ញាដើរចូលពី Victor លូកឆ្វេងធាក់ទល់ពីបញ្ញាម៉ាត់ស្ដាំពីបញ្ញាស្ដាំពី Victor បាទបាទកណ្ដាប់ដៃម្នាក់ម្ដាយឆ្វេងស្ដាំកែងឆ្វេងពីបញ្ញាចូលពេញបាទវៃកែងមកស្ដាំចាក់មកជង្គង់ពីបញ្ញាបាទ Victor បបាក់វៃបញ្ញាបាទបបាក់វៃបញ្ញានៅតែដើរចូលទាត់ស្ដាំធ្ងន់ធ្ងន់ប៉ើងឃុំតែម្ដងទាត់មួយជើងទៀតបាទកែងស្ដាំមួយពីបញ្ញាដើរចូលជាបន្តសម្រាប់បាទ Victor បាទកីឡាករសញ្ជាតិប្រេស៊ីលបាទស្ដាំពី Victor បាទអោបជាប់បាទលើគ្រូនួនភិរមបំបាយតោះ1នាទីបាទចុងក្រោយដើរចូលធាក់មួយជើងពីបាឡនបញ្ញានៅតែដើរចូលបាទខំមាត់ដើរចូលធាក់មួយជើងទៀតបាទបាតជើងខ្មោចមួយបាទធាក់ទល់មួយសិនទាត់ធ្ងន់ធ្ងន់ឆ្វេងល្អណាស់បាទធាក់ទល់មួយកណ្ដាប់ដៃបាទលូកស្ដាំពីបញ្ញាប៉ុន្តែទាត់ពីបាទ Victor ឆ្វេងពីបាទបញ្ញាពីរជើងពីបញ្ញាធាក់ទល់មួយទៀតពីបញ្ញាចូលត្រូវចូលត្រូវចាក់ជង្គង់ពីបញ្ញាកែងឆ្វេងពីបញ្ញាចាប់ជាប់កន្លែងនេះបាទចិត្តចាប់ទឹកមែនតើណាបងប្អូនយើងតោះដើរចូលធាក់ទល់មួយពីបញ្ញា Victor បាទទាត់ឆ្វេងម៉ាត់ស្ដាំបាទពី Victor ទាត់ឆ្វេងបាទសរសើរគាត់គាត់តាន់សម្រាប់ Victor នេះបាទចូលពេញពេញបងប្អូនយើងបាទ បញ្ញាមិនមែនស្រាលទេណាបងប្អូនយើងបាទធ្ងន់ណាស់បាទចាក់ជង្គង់ចូលពេញចេញអាការៈចុកប៉ុន្តែនៅតែដើរចូលបាទទាត់ឆ្វេងទៀតបាទប៉ាងប៉ើងប៉ាងប៉ើងទៅនៅតែដើរចូលបាទកដាប់ដៃឆ្វេងពីបញ្ញាទៀតដើរចូលធម្មតាទៀតបងប្អូនយើងបាទចាត់របស់គាត់មែនបាទទាត់ស្ដាំពី Victor ចប់ទឹកទី3បាទចាប់ស្ដាប់ការប្រកាសលទ្ធផលបាទលទ្ធផលបាទនោះបាទលនបញ្ញាជាអ្នកទទួលបានជ័យជំនះបាទអបអរសាទរទៅដល់លនបញ្ញាផងបាទអញ្ចឹងវីដេអូនេះមិនតែប៉ុណ្្នឹងទេប្រិយមិត្តយើងបើសិនជាពេញចិត្តវីដេអូនេះបាទកុំភ្លេចបាទជួយបាទចុចបាទ like នៅលើវីដេអូនេះឲ្យបានច្រើនច្រើនផងបាទហើយ admin នឹងព្យាយាមបាទរកវីដេអូការប្រកួតបាទល្អល្អមើលមកចែកជូនបងប្អូនទស្សនាកំសាន្តបាទជាបន្តបាទអញ្ចឹងបាទជាចុងក្រោយបាទពី channel បាទ SP គុណខ្មែរបាទអរគុណគោរពលាប្រិយមិត្តយើងបាទជួបគ្នាវីដេអូក្រោយ។